បាទជំរាបសួរបាទថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹង Channel មរមបាទថ្ងៃនេះខ្ញុំក៏មានព័ត៌មានថ្មីមួយពាក់ព័ន្ធនឹងតារាគឺមេជើមបាទហើយព័ត៌មាននោះមានចំណងជើងថាអញ្ចឹងសោះទៅមេជើមសុកចិត្តឈប់លេងកំប្លែងនៅទូរទស្សន៍កន្លែងផ្ដាល់កំណើតឲ្យខ្លួនបាទហើយនឹងដោយសារតែអ្វីទៅនោះបាទបាទតាមឃើញយើងមើលក្រុមហ្នឹងគឺពាក់ព័ន្ធគាត់ប្រហែលជាមាននឹងកំណាន់ចិត្តអញ្ចឹងហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាខ្ញុំបាទក៏សូមអានជូនតែម្ដងខាងក្រោមនេះជាវីដេអូសម្ភាសជាមួយតារាស្រីប្រចាំផលិតកម្ម Sunday កញ្ញាវិរៈនិចចូលខ្លួនមកបកស្រាយពាក់ព័ន្ធនឹងការសង្ស័យរបស់ទស្សនិកជនថានាងនឹងតារាចម្រៀងប្រុសប្រចាំផលិតកម្ម Sunday នេះជើមមានទំនាក់ទំនងលើសពីមិត្តរួមការងារបាទនេះគាត់មានទំនាក់ទំនងលើសពីមិត្តរួមការងារហើយចង់ដឹងថាការសម្ភាសន៍នោះយ៉ាងណាបាទខ្ញុំបាទសូមបន្តខាងក្រោមនេះជាវីដេអូសម្ភាសន៍បាទសំទោសបាទបាទនេះតារាចម្រៀងហ្នឹងបាទបាទគាត់ស្អាតដែរបាទស្រស់បាទមើលរូបគាត់លេងលេងសិនទៅបាទបាទនេះគឺគាត់ស្របពេលដែលគេឈ្មោះកាន់តែល្បីល្បាញក្នុងវិស័យសិល្បៈនិងលេចធ្លោខ្លាយជាតារាចម្រៀងលំដាប់ជួរមុខក្នុងផលិតកម្ម Sunday នោះនាយជើមក៏បានប្រកាសឈប់លេងកំប្លែងក្នុងអំឡុងការប្រគំតន្ត្រីខនសឺតតាមខេត្តកាលពីពេលកន្លងទៅថ្មីថ្មីនេះកាលពីខែកក្កដាឆ្នាំ2017នាយជើមធ្លាប់បាននិយាយស្របសំទោសបាទនិយាយប្រឡូយប្រាប់អ្នកយកព័ត៌មានថាខ្លួននឹងឈប់ពីការលេងកំប្លែងនៅ CTN ក្នុងពេលឆាប់ៗខាងមុខនេះដោយអ្វីដែលបានលើកឡើងនោះក៏ស្រាប់តែថ្មីថ្មីនេះនាយជើមប្រកាសជាសាធារណៈម្ដងថាឈប់លេងកំប្លែងជាផ្លូវការដើម្បីពង្រឹកដល់ការសំទោសបាទពង្រឹកការអាជីពចម្រៀងបាទនេះនាយជើមហើយនឹងតារាចម្រៀងថ្មីហ្នឹងបាទបាទមើលទៅគាត់សំភ្នាតែតាសំភ្នាមែនតែនបាទនេះនាយជើមបាទនេះគាត់តារាកំប្លែងនឹងជាអ្នកចម្រៀងរូបនេះក៏បានបញ្ជាក់ប្រាប់ទៀតថាការឈប់លេងកំប្លែងពីទ្រនំដែលផ្ដាល់កំណត់សិល្បៈឲ្យខ្លួននោះគឺគ្រាន់តែចង់ពង្រឹងលើវិស័យចម្រៀងក្នុងទ្រនំផលិតកម្ម Sunday តែប៉ុណ្ណោះដើម្បីធ្វើយ៉ាងណាឲ្យកាន់តែល្អដូចដែលសំទោសតែល្អជូនដល់ទស្សនិកជនបងប្អូនពុកម៉ែទាំងក្រុងនឹងចំការស្រែដើម្បីស្ដាប់កំសាន្តបាទនេះគាត់បាទនេះគាត់
បាទនេះក៏តារាកំប្លែងវ័យក្មេងរូបនេះអះអាងថាខ្លួនគ្មានបញ្ហាអ្វីជាមួយខាងទូស្ថានីយ៍ទូរទស្សន៍នោះទេតែសូមអរគុណដល់កន្លែងផ្ដល់កំណើតសិល្បៈនេះដែលបានផ្ដល់ឱកាសដល់ធំធេងជូនខ្លួននឹងកន្លងមកបាទនេះរូបគាត់ហ្នឹងបាទនៅក្រេលោកឈុនសុវណ្ណភក្តីហៅនាយក្តីត្រូវជាបងធัวនាយជើមវិញក៏បានបញ្ជាក់ថាប្អូនជើមពិតជាគ្មានរឿងអ្វីជាមួយខាងស្ថានីយ៍ទូរទស្សន៍នោះទេគាត់បាននាយជើមហ្នឹងបាទបានប្រាប់ខ្ញុំថាគាត់ចង់ពង្រឹងលើវិស័យសិល្បៈផ្នែកចម្រៀងវិញទើបគាត់សូមឈប់ពីការកំ pl ែងនោះអញ្ចឹងហើយគាត់នឹងមានអ្វីអ្វីថ្មីជូនដល់បងប្អូនពុកម៉ែក្នុងពេលខាងមុខអូបាទនេះជាសម្ដីគាត់បាទព័ត៌មាននេះសូមចាប់ត្រឹមនេះបាទសូមអរគុណដែលបានតាមដានទស្សនាតាំងពីដើមដល់ចប់សូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានក៏ដូចជាវីដេអូថ្មីថ្មីល្អល្អបាទសូមអរគុណសូមជម្រាបលា